ធ្វើបុណ្យហ្នឹងគេហៅធ្វើបុណ្យខែភ្លឺបុណ្យខែភ្លឺចឹងឯងចុកបាយម្ដាយម្ដាយឈឺនេះធីមគុន្ធា ចុកបាយម្ដាយម្ដាយឈឺហើយមនុស្សម្នាក់ម្នាក់ចង់ក្រោយបានថែម្ដាយចឹងបានបុណ្យធ្វើបុណ្យរយវត្តអត់ស្មើទេគ្រាន់តែតែធ្វើបុណ្យវត្តអីណាប្រកែជាងធ្វើបុណ្យម្ដាយឪពុកធ្វើបុណ្យម្ដាយឪពុកនេះហើយអ្នកសង្ឃអ្នកមានគុណនេះហើយគឺបានបុណ្យធំមកចឹងគាត់ឈឺឃើញគាត់ងើបអត់ទៅជាចុកបាយចុកទឹកចឹងចឹងកុំឲ្យឪពុកម្ដាយឈឺចុងក្រោយអ្នកខ្លះដឹកឪពុកម្ដាយយកដាក់ចោលនៅពេទ្យមិនចេះទៅអើទេបកគលលើពេទ្យទេពេទ្យណាមកថែបានតែដល់មានកូនទេពុកម្ដាយឈឺហើយមិនមើលនោះឯងចាំដល់ខែងឹតធ្វើពេលមានអីជាគេហៅធ្វើបុណ្យខែភ្លឺយ៉ាងឯងធ្វើបុណ្យខែភ្លឺស្អាតស្អាតចុកបាយម៉ែស្អាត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 ចុកបាយម្ដាយគាត់ឈឺឲ្យរួចទេឈឺយូរកូនទៅចុកបាយចុកទឹកនឹងឯង ចេញទឹកភ្នែកបាននៅបថងពេកអន់ចិត្តពេកមកទៀតអស់ ធ្វើបុណ្យខែភ្លឺសងគុណម្ដាយសងគុណឪពុកអ្នកខ្លះមិនដឹងថាធ្វើបុណ្យមួយឪពុកម្ដាយបានបុណ្យរបៀបម៉េចទេបុណ្យធំធេងជាងបំផុតធ្វើបុណ្យមួយឪពុកម្ដាយ100វត្តធ្វើបុណ្យតាមវត្ត100វត្តអត់ស្មើធ្វើបុណ្យពុកម្ដាយទេបាយមកវែកចែកមកគូនេះបានបុណ្យធំជាងអីអញ្ចឹងឲ្យដឹងផងអ្នកខ្លះមិនដឹងគុណឪពុកម្ដាយទេទៅវត្តទៅធ្វើបុណ្យទៅវត្តតែឪពុកម្ដាយទុកចោលឈឺកាត់ទុកចោលមិនមើលមិនថែសួរតែបានបុណ្យនេះអត់ទេព្រះកឡោងហ្នឹងហើយគឺបុណ្យធំជាងគេបំផុតនេះហើយអ្នកមានគុណដែលផ្ដល់កំណើតឲ្យយើងឃើញពលឺព្រះចិត្តរស់រានមានជីវិតទៅសពថ្ងៃសារកើតហ្នឹងឯងបើអត់កើតស្មើយើងមកវិញណាមកយើងនៅរស់រានមានជីវិតទៅសពថ្ងៃអីបានពួកគាត់ហ្នឹងចាំយើងបីបាច់ថែសារយើងលាងអាចបាច់នំតូចមកអញ្ចឹង។